ដោយឡែកនៅក្នុងឱកាសបើកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃក្រុងប្រទេសសេដ្ឋកិច្ចនាំមកជាប្រាំពីរនៅទីក្រុងឡុងកាលពីថ្ងៃច័ន្ទទី3ឧសភាម្សិលមិញលោកអង់តូនីយ៉ូប្លីនកិនរដ្ឋមន្ត្រីការបរទេសអាមេរិកបានធ្វើបទបង្ហាញអំពីគោលនយោបាយរបស់លោកជូបៃដិននៅក្នុងការដោះស្រាយសំណុំរឿងជាមួយនឹងកូរ៉េខាងជើងជាគោលនយោបាយដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងផ្តល់អាទិភាពដល់ការបើកផ្លូវចរចាបែបការទូត
ដែលទន្ទឹងនឹងសំណុំរឿងកូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងថាលោកសង្ឃឹមថាកូរ៉េខាងជើងនឹងឆក់យកឱកាសដ៏ល្អនេះក្នុងការចាប់ផ្ដើមវេកផ្លូវចរចាការទូតជាមួយនឹងសហរដ្ឋអាមេរិកដើម្បីឈានទៅដល់ស្រាយសំណុំរឿងនុយក្លេអ៊ែរលោកបានបន្ថែមថាអាមេរិកបានបើកទ្វារចំហបង្ហាញឆន្ទៈយ៉ាងច្បាស់ហើយថាចង់ផ្ដល់អាទិភាពដល់មតិយោបាយការទូតដូច្នេះអំណះតទៅអ្វីៗគឺស្ថិតនៅលើកូរ៉
ការពីសប្តាហ៍មុនលោកស្រីជែនសាគីអ្នកនាំពាក្យសេតាប៊ីមានអាមេរិកបានបញ្ជាក់ថាក្នុងការដោះស្រាយសំណុំរឿងកូរ៉េខាងជើងគឺរដ្ឋបាលលោកជូបៃដិនចង់ប្រើវិធីចរចាការទូតដែលឆ្លើយតបទៅនឹងតថភាពពិតជាក់ស្ដែងមួយដំណាក់កាលម្ដងពលគឺមិនចង់ធ្វើដោយតក់ក្រហល់ដើម្បីចង់បានកិច្ចព្រមព្រៀងធំមួយភ្លាមៗដោយការពីជំនាន់លោកដូណាល់ត្រាំទីតែក៏មិនសំងំអត់ធ្មត់យូរដោយការជំនាន់លោកអូបាម៉ាដែរ គូកត់សម្គាល់ថារហូតមកទល់ពេលនេះភាគីកូរ៉េខាងជើងបានប្រកាសបិទផ្លូវចរចាទាំងអស់ជាមួយសហរដ្ឋអាមេរិកលោកហ៊ុនចុងគុនមន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងបានចាត់ទុកនយោបាយចរចាតាមផ្លូវការទូតដែលស្នើដោយលោកជូបៃដិនថាគឺជារឿងបោកប្រាស់លាក់ពុតដើម្បីតែធ្វើបាបគំរាមនិងគៀបសង្កត់មកលើកូរ៉េខាងជើងតែប៉ុណ្ណោះ ប្រទេសអេស៊ីបបានបញ្ជាក់ពីការទិញយន្តហោះចម្បាំងនិងគ្រឿងសព្វាវុធបារាំងដែលមានតម្លៃសរុប3,650ដុល្លារក្នុងនោះមានយន្តហោះចម្បាំងរ៉ាហ្វា30គ្រឿងនៅក្នុងកិច្ចព្រមព្រៀងបារាំងយល់ព្រមលក់ឲ្យអេស៊ីបអាចបង់រំលោះជាដំណាក់ការហើយកិច្ចសន្យាបង់រំលោះជាដំណាក់ការនេះចុះហត្ថលេខានៅទីក្រុងប៉ារីសនៅថ្ងៃទី4ឧសភានេះជាមួយនឹងគណៈប្រតិភូអឺរ៉ុបគូរំលឹកថាអេស៊ីបជាប្រទេសទីមួយដែលបានបំពាក់យន្តហោះចម
ហើយបានបញ្ជាក់ថាយន្តហោះចម្បាំងរ៉ាហ្វាល់របស់បារាំងចំនួន30គ្រឿងបន្ថែមទៀតពីអេហ្ស៊ីបត្រូវបានបញ្ជាក់ដោយអ្នកនាំពាក្យក្រសួងការពារជាតិអេហ្ស៊ីបនាយកថ្ងៃច័ន្ទឆ្លងចូលថ្ងៃអង្គារទី4ឧសភាតាមរយៈសេចក្តីប្រកាសព័ត៌មានមួយតាមអ្នកនាំពាក្យក្រសួងការពារជាតិអេហ្ស៊ីបរូបនេះដដែល កងត្រាទិញយន្តហោះចម្បាំងនិងគ្រឿងសព្វាវុធបារាំងដែលមានទឹកប្រាក់សរុបចំនួន3,950លានអឺរ៉ូត្រូវបានបារាំងជួយសម្រួលឲ្យមានការបង់រំលោះជាដំណាក់ការសម្រាប់រយៈពេល10ឆ្នាំសូមរំលឹកថាអេហ្ស៊ីបដែលជាប្រទេសដំបូងគេបំពាក់យន្តហោះចម្បាំងបារាំងរ៉ាហ្វាល់ធ្លាប់បានទិញលើកទី1ចំនួន24គ្រឿងកាលពីឆ្នាំ2015 តែគេមិនត្រូវភ្លេចនិយាយទេថាទំនាក់ទំនងរវាងក្រុងប៉ារីសនិងក្រុងកែដែលធ្លាប់ល្អប្រសើរហាក់បានធ្លាក់ចុះនៅក្រោយដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីបារាំងលោកម៉ាក្រុងក្រុងប្រទេសអេហ្ស៊ីបកាលពីខែមករាឆ្នាំ2019កាលនោះលោកម៉ាក្រុងបានធ្វើការរិះគន់ទិទានជាសាធារណៈនៅចំពោះមុខសមាជិកអេហ្ស៊ីបលោកអាល់ស៊ីស៊ីពីការរំលោភសិទ្ធិមនុស្សនៅអេហ្ស៊ីប
តែភាពប្រកាសរកុំមួយនេះបានបិទបញ្ចប់វិញហើយព្រោះចិត្តពីឆ្នាំក្រោយមកពលក្នុងខែធ្នូឆ្នាំ2020លោកម៉ាក្រុងបានថ្លែងថាលោកនឹងមិនជាប់លក្ខខណ្ឌនយោបាយការពាររបស់បារាំងទៅនឹងភាពមិនចុះសម្រុងគ្នាលើរឿងផ្សេងទេ នៅពេលនោះលោកម៉ាក្រុងបានទទួលដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃរបស់ប្រធានាធិបតីអេហ៊ីបលោកអាល់ស៊ីស៊ីក្នុងប្រទេសបារាំងនិងដែលនៅអូកានោះលោកម៉ាក្រុងបានបំពាក់មេដាយកិត្តិយសឲ្យលោកអាល់ស៊ីស៊ីសម្រាប់ក្រុងប៉ារីក្រៅពីជាអតិថិជនទី4ដែលបានទិញយន្តហោះចម្បាំងរ៉ាហ្វាល់បារាំងអេហ្ស៊ីបក៏ជាសម្ព័ន្ធមិត្តសំខាន់នៅក្នុងយុទ្ធនាការប្រឆាំងភេរវកនិយមដែរគួររំលឹកថាក្រៅពីអេហ្ស៊ីប ប្រទេសក្រិចបានកំងទិញយន្តហោះចម្បាំងរ៉ាហ្វាល់បារាំងចំនួន12គ្រឿងក្នុងនោះមានចំនួន12គ្រឿងប្រទេសហ្វាំងឡង់កំពុងចរចាទិញចំនួន64គ្រឿងហើយប្រទេសក្រូអាស៊ីនិងប្រទេសស្វីសកំពុងប្រៀបធៀបរវាងយន្តហោះចម្បាំងរ៉ាហ្វាល់បារាំងនិងយន្តហោះចម្បាំងរបស់ប្រទេសផ្សេងទៀត ជាក់ស្ដែងនៅថ្ងៃអង្គារនេះអត្រាអ្នកឆ្លងកូវីដ-19នៅក្នុងប្រទេសឥណ្ឌាបានកើនឡើងដល់ជាង20លានអ្នកឯណោះ ការប៉ាត់មែនហើយគឹមហុងនាខណៈពេលនេះប្រទេសឥណ្ឌានៅតែរងគ្រោះខ្លាំងពីមហាវិបត្តិកូវីដប៉ុន្មានសប្តាហ៍មកនេះអាញាធនឌីខំប្រឹងខ្នះខ្នែងខ្លាំងណាស់ដែរទប់ទល់ទៅនឹងការឆ្លងរាតត្បាតដល់កាចសាហាវនៃជំងឺកូវីដ-19ក៏ប៉ុន្តែករណីឆ្លងថ្មីនិងអ្នកស្លាប់ដោយសារតែជំងឺកូវីដនៅតែមានចំនួនច្រើនខ្លាំង រលកចម្លងយៈនៃជំងឺកូវីដបានធ្វើឲ្យចំនួនអ្នកឆ្លងនៅទូទាំងប្រទេសឥណ្ឌាកើនឡើងដល់ជាង20លាននាក់ហើយអ្នកស្លាប់វិញកើនដល់ជាង22ម៉ឺននាក់ដោយមើលឃើញថាករណីឆ្លងថ្មីនិងចំនួនអ្នកស្លាប់ដោយសារតែជំងឺកូវីដនៅតែបន្តហក់ឡើងខ្លាំងក្រុមអ្នកប្រឆាំងបានជំរុញកាន់តែខ្លាំងដល់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីនរិន្ទ្រាមូឌីឲ្យបិទគប់ប្រទេសទាំងស្រុងស្របទៅតាមការណែនាំរបស់អ្នកជំនាញ ក៏ប៉ុន្តែអាញាធរឥណ្ឌាបានប្រកាសប្រាប់វិញថាករណីឆ្លងកូវីដប្រចាំថ្ងៃនៅក្នុងប្រទេសកំពុងថយចុះមកវិញខ្លះហើយជាក់ស្ដែងនៅថ្ងៃអង្គារទី4ឧសភានេះអាញាធរសុខាភិបាលឥណ្ឌាបានរាយការណ៍ថាករណីឆ្លងថ្មីមានចំនួនជាង35,000ករណីថយចុះបន្តិចមកវិញខ្លះបើប្រៀបធៀបនឹងប្រមាណថ្ងៃមុនគឹមហុង អញ្ចឹងតើការឆ្លងរាលដាលជំងឺកូវីដ-19នៅឥណ្ឌាពិតជាថយចុះដោយការអះអាងរបស់ឥណ្ឌាមែនដែរទេ បើយោងទៅតាមរបាយការណ៍ផ្លូវការករណីឆ្លងកូវីដថ្មីនៅក្នុងប្រទេសឥណ្ឌាធ្លាក់ថយចុះមកវិញបន្តិចមែននៅប្រមាណថ្ងៃថ្មីៗនេះដែលថយចុះពីចំនួនជាង40,000ករណីកាលពីថ្ងៃសុក្រទី30មេសាមកជាង30,000ករណីជាប់ៗគ្នា3-4ថ្ងៃកន្លងមកនេះ ជាការពិតគេសង្កេតឃើញថានៅសប្តាហ៍ចុងក្រោយនេះករណីឆ្លងកូវីដថ្មីនៅក្នុងប្រទេសឥណ្ឌាបានធ្លាក់ចុះមែនជាមធ្យមគឺនៅក្នុងទីក្រុងដេលីរដ្ឋឧត្តរប្រាដេសនិងរដ្ឋមហារាស្ត្រាដែលសុទ្ធសឹងតែជាចំណុចក្តៅខ្លាំងផ្ទុះការឆ្លងរាតត្បាតកូវីដក៏ប៉ុន្តែគឹមហុងក្រុមអ្នកជំនាញផ្នែកសុខាភិបាលបានលើកឡើងថាអ្នកឆ្លងប្រកបនៅទូទាំងប្រទេសឥណ្ឌាមានច្រើនជាង2លេខផ្លូវការពោលគឺអាចមានច្រើនជាង2លេខផ្ល
ថ្ងៃនេះការធ្វើតេស្តរោគជំងឺកូវីដនៅតាមបណ្ដាក្រុងនានារបស់ប្រទេសឥណ្ឌានៅមិនទាន់មានលក្ខណៈទូលំទូលាយឲ្យដូចគ្នានោះទេហើយនៅទីក្រុងខ្លះដូចជានៅទីក្រុងដេលីជាដើមការធ្វើតេស្តរោគកូវីដបានធ្លាក់ចុះនៅប្រមាណសប្ដាហ៍ថ្មីៗនេះ ដូច្នោះហើយស្ថិតនៅក្នុងកាលៈទេសៈដែលការធ្វើតេស្តនៅមិនទាន់គ្រប់គ្រាន់និងមានលក្ខណៈទូលំទូលាយដូចនាពេលបច្ចុប្បន្ននេះខ្ញុំគិតថាវាហាក់បីដូចជាឆាប់រហ័សពេកហើយគឹមហុងក្នុងការនិយាយថាករណីឆ្លងកូវីដនៅឥណ្ឌាមានការថយចុះមកវិញដោយអ្វីដែលអាជ្ញាធរឥណ្ឌាត្រូវបានអះអាងខាងលើនេះ តាមការរៀបរាប់របស់គឹមអន់ករណីឆ្លងកូវីដ-19ប្រចាំថ្ងៃរបស់ឥណ្ឌានៅតែមានចំនួនច្រើនបាទទោះបីជារដ្ឋាភិបាលខំប្រឹងថ្នាក់ថ្នែងទប់ស្កាត់ការឆ្លងរាតត្បាតដល់មហន្តរាយនេះក៏ដោយមិនតែប៉ុណ្ណោះវិបត្តិសុខភាពនៅទូទាំងប្រទេសនេះបានធ្វើឲ្យប្រជាប្រិយភាពរបស់នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារ៉ាន់ដ្រាមូឌីបានធ្លាក់ចុះទៀតផងបន្ថែមចឹងឯងគឹមអន់ចាប៉ុន្តែហើយមហាវិបត្តិសុខាភិបាលដែលកំពុង
tổ bà chế khăn ngọc bắt nó chờ đầm nàng riêng nơi rốt đó xâm khăn mùi tiệt phòng.
ជាស្ដែងយោងទៅតាមការប្រកាសលទ្ធផលការពីថ្ងៃអាទិត្យកន្លងទៅគណៈបករបស់លោកមូឌីបានចាញ់ការបោះឆ្នោតនៅរដ្ឋវេស្តបេងហ្កាលនៅភាគខាងកើតប្រទេសឥណ្ឌាគណៈបករបស់លោកនាយករដ្ឋមន្ត្រីមូឌីអាចយកឈ្នះបានត្រឹមតែ 75%ជាចំណេះជីកអាយរបស់លោកនាយករដ្ឋមន្ត្រីមូឌីហេតុអ្វីការពីដំបងឡើយដើម្បីតែផលប្រយោជន៍និងដើម្បីតែអាចចោះឈ្នះការបោះឆ្នោតជ្រើសរើសអ្នកតំណាងរាស្ត្រប្រចាំរដ្ឋទោះបីជារងការរិះគន់ខ្លាំងយ៉ាងណាក៏ដោយក៏លោកមូឌីនៅតែយល់ព្រមអនុញ្ញាតឲ្យប្រជាជនឥណ្ឌាចំនួន លោកនាយករដ្ឋមន្ត្រីណារិនដ្រាមូឌីនិងមន្ត្រីក្រមរដ្ឋបាលរបស់លោកសុខចិត្តទុកបញ្ហាសវត្ថិភាពមួយឡែកដោយហេតុតែមិនចង់ឲ្យប្រជាជនឥណ្ឌាអ្នកកាន់សាសនាហិណ្ឌូដែលជាអ្នកគ្រប់គ្រងដ៏ធំរបស់គណៈបករបស់លោកខឹងក៏ប៉ុន្តែនៅចុងបញ្ចប់ទៅលទ្ធផលខុសពីការរំពឹងទុក ក្រៅពីទទួលប្រជ័យក្នុងការបោះឆ្នោតនៅក្នុងរដ្ឋវេស្តបេងហ្កលហើយប្រជាប្រិយរបស់លោកមូឌីក៏ធ្លាក់ចុះគួរឲ្យកត់សម្គាល់ពីមួយថ្ងៃទៅមួយថ្ងៃប្រជាជនឥណ្ឌាកាន់តែច្រើនឡើងកាន់តែមានកំហឹងខឹងនឹងលោកមូឌីនិងថាវិបត្តិសុខាភិបាលដែលប្រទេសឥណ្ឌាជួបប្រទះសប្តាហ៍នេះគឺជាកំហុសរដ្ឋាភិបាលរបស់លោក ក្រៅពីនេះប្រជាជនឥណ្ឌាមួយចំនួនថែមទាំងបានរិះគន់លោកនរិន្ទ្រាមូឌីនិងមន្ត្រីបករបស់លោកថាមិនអាចដោះស្រាយវិបត្តិកូវីដបានល្អនិងបែរជារក្សាភាពស្ងៀមស្ងាត់លែងសូវនិយាយស្តីនៅពេលដែលវិបត្តិកូវីដនៅក្នុងប្រទេសចាប់ផ្ដើមធំកាន់តែខ្លាំងរហូតបណ្ដាលឲ្យប្រជាជនឥណ្ឌាជាច្រើនធ្លាក់ខ្លួនឈឺនិងស្លាប់ដោយសារជំងឺកូវីដគួរឲ្យសង្វាក់ជារៀងរាល់ថ្ងៃ